តសរគិតុនចេតិមេត្រីរដ្ឋបាលខេត្តប្រសិទ្ធហនុបានចេញមកបំភ្លឺចំពោះការប្សែថាអញ្ញាធរខេត្តប្រសិទ្ធហនុបានសម្ដែងបដូរឈ្មោះកោះចំនួន2ទៅជាថ្មដោះនិងថ្មប៉ប្រះទឹកខណៈมันមានការបដូរឈ្មោះកោះណាមួយនៅក្នុងដែនដីរបស់ខេត្តប្រសិទ្ធហនុនោះទេ រដ្ឋបាលខេត្តព្រះសីហនុនៅថ្ងៃទី31ខែតុលាឆ្នាំ2023បានចេញមុខបំភ្លឺចំពោះការផ្សាយថាអញ្ញាធិបតេយ្យខេត្តព្រះសីហនុសម្រាប់បដូរឈ្មោះកោះចំនួន2ទៅជាថ្មដុះនិងថ្មប្រប្រាស់តឹង សេកដីប្រកាសព័ត៌មានដែលបានណែនាំព័ត៌មាន Fresh News ទទួលបានបានឲ្យដឹងថានាពេលថ្មីថ្មីនេះមានការចែករំលែកដំណ nbsp ភ្ជាប់របស់សារព័ត៌មាន SBMU ដែលបានចេញផ្សាយនៅថ្ងៃទី9ខែមករាឆ្នាំ2023ដែលមានចំណងជើងថាអញ្ញាធិការខេត្តព្រះសីហនុសម្ដែងបដូរឈ្មោះកោះចំនួន2ទៅជាថ្មដោះនិងថ្មបរប្រះតឹង ដោយមានមតិខ្លះបានយកខ្លឹមសារនៃការចុះផ្សាយខាងលើតែធ្វើការបកស្រាយវែងញៃផ្សេងផ្សេងគ្នាបង្កឲ្យមានការភាន់ច្រឡំដល់សាធារណមតិជាតិនិងអន្តរជាតិបន្ទាប់ពីទទួលបានប៉ដេមីនីរដ្ឋបាលខេត្តព្រះសីហនុសូមធ្វើការបំភ្លឺជូនសាធារណជននិងអ្នកសារប៉ដេមីនទាំងអស់មេត្តាជ្រាបថាកន្លងមកអ្នកណែនាំពីរដ្ឋបាលខេត្តបានផ្តល់ប័ណ្ណផ្ត ਾਬ ាត់សម្ភារជូនសាប៉ដេមីន SBMU ដោយបានឆ្លើយតបសំណួរពពាន់ទៅនឹង រោងវិនិយោគនានានៅតាមមណ្ឌលកសិកម្មនៅក្នុងខេត្តព្រះសីហនុតែប៉ុណោះដោយមិនបានបញ្ជាក់អំពីការផ្លាស់ប្តូរឈ្មោះកសិนาមួយនៅក្នុងដែនដីខេត្តព្រះសីហនុនោះទេ ជាមួយគ្នានេះអ្នកនំពាករដ្ឋបាលខេត្តកោស្នាសុំទៅសាព័ដាមាន SBMU ឲ្យធ្វើការកែសម្រួលចំណងជើងនិងខ្លឹមសារនៃការចុបផ្សាយរបស់ខ្លួនឡើងវិញរួចរាល់ហើយដែរអាស្រ័យដូចបានជម្រាបជូនខាងលើអាសនៈសាធារណជននិងអ្នកសាព័ដាមានទាំងអស់មេត្តាជ្រាបជាព័ដាមាននិងស្នាសុំបញ្ចប់ការចែករំលែកសារសំឡេងនិងការបកស្រាយផ្សេងផ្សេងពាក់ព័ន្ធទៅនឹងការចុបផ្សាយខាងលើនេះតាមបៃចិះវិងសាធារណជាតិនិងអន្តរជាតិមានការផាន់ច្រឡំ